Some crop ninety five soup of my bump on and pray you much day with ray. Jack and up in the pump dining yum, some like yoke no at the bot for me to my mutted high. Mock jump rip tune, put my bump on and pray you met, bans and dub nung to snack and salmon thought it. Time to get at the bot to my nipple night, go mean jim nung chung tha. Doy cast on a yah high. Time cast my some, song salarin, alchemic main. Penny next ray three dana, chop down come with tea, buncho, bathom sela. ហើយថែមទាំងត្រៀមចាតត្រៀមអ្វីទៀតនោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានស្ដាប់និងទស្សនានៅអត្ថបទព័ត៌មាននេះបន្តទៀតផងដែរចាប្រិយមិត្តជាច្រើនប្រកាសជាជឿជាក់ថាស្គាល់អ្នកស្រីត្រីដាណាដែលជានារីម្នាក់ដែលមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងអ្នកស្រីតែងតែជួយទៅដល់ជនក្រីក្រដែលជួបនៅការលំបាកដោយការផ្ដល់ជាថវិកានិងជួយជាដើមទុនសម្រាប់រកស៊ី សព្វថ្ងៃនេះលោកស្រីជាថៅកែហាងលោកមីពេជ្រនិងជាបុគ្គលនៅក្នុងសង្គមមួយរូបដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុក្ខលំបាកក៏ដូចជាមានបញ្ហាផ្សេងៗនៅក្នុងគ្រួសារផងដែរនោះចាយ៉ាងណាមិញនៅកាលពីប្រហែល ថ្ងៃស្រីជាសាធារណៈវត្តមានរបស់ដាណាភិនបានធ្វើឲ្យមហាជនជាច្រើននៅលើបណ្ដាញសង្គមមានការកោតសរសើរយ៉ាងខ្លាំងពីរូបសម្រស់របស់ប្អូនស្រីដាណាភិនហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលនោះគឺគ្រាន់តែប្អូនស្រីដាណាភិនបង្ហាញខ្លួននៅលើបណ្ដាញសង្គមមិនបានប៉ុន្មានផងឃើញថាមានសន្ទុះនៃការគាំទ្រខ្លាំងពីសំណាក់មហាជនផងដែរ នៅមុននេះបន្តិចយោងតាមគណនី Facebook ដែលមានឈ្មោះថាចាស្រនិតបានបង្ហោះសារពីសកម្មភាពរៀបចំកម្មវិធីបញ្ចុះបឋមសិលាសាងសង់អាគារសិក្សាមួយខ្នងដែលជាការសន្យារបស់អ្នកស្រីត្រីដាណានៅក្នុងនោះគណនី Facebook ខ្ញុំជូតទោសៈពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី10ខែសីហាឆ្នាំ2020នៅសាលាបឋមសិក្សាព្រៃខ្មួយបានរៀបចំកម្មវិធីបញ្ចុះបឋមសិលាសាងសង់អគារសិក្សាមួយខ្នងមានបីបន្ទប់ដែលជាអំណោយដ៏ថ្លៃថ្លារបស់លោកចាហ៊ីងបញ្ញរិទ្ធ និងលោកស្រីត្រីដាណាអគ្គនាយកចាអគ្គនាយិកាក្រុមហ៊ុន NNP Cambodia Group ចា Co Ltd និងជាម្ចាស់ចាហាងពេជ្រដាណាត្រីព្រមទាំងបុត្រតាំងនាមគណៈគ្រប់គ្រងសាលាសូមគោរពជូនពរលោកស្រីនិងស្វាមីព្រមទាំងបុត្រសូមប្រកបបាននៅ ពុទ្ធពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលពាក់ព័ន្ធជាមួយនឹងលោកស្រីត្រីដាណាផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា